ាភោជនឋានមួយដ៏ល្បីឈ្មោះខាងម្ហូបវៀតណាមនិងកាហ្វេឆ្ងាញ់ឆ្ងាញ់ឥឡូវនេះពួកយើងមានវត្តមាននៅផ្សារទំនើបជីបម៉ង271មេហ្គាម៉លរូណាមតែងតែយកចិត្តទុកដាក់ខ្ពស់ទៅលើតម្រូវការរបស់អតិថិជនទាំងអស់ដើម្បីធានាបាននូវបទពិសោធន៍ដ៏ល្អឥតខ្ចោះជូនពួកគាត់គ្រប់ពេលវេលាដោយមើលឃើញថាបច្ចុប្បន្នមានការកើនឡើងច្រើននៃតម្រូវការទូទាត់ប្រាក់តាមបែប Digital ដូចជាការ Scan ទូទាត់ឬអតិជនក្រៅប្រទេសមួយចំនួនទៀតទូទាត់តាមរយៈការឆូតកាតផ្សេងផ្សេងដូច្នេះហើយការជ្រើសរើសមធ្យោបាយទទួលការទូទាត់តាមបែប Digital ក្នុងហាងគឺមានសារៈសំខាន់ណាស់សម្រាប់យើងខ្ញុំនៅរូណាមពួកយើងប្រើប្រាស់មធ្យោបាយទូទាត់បែប Digital របស់ធនាគារជីម៉ុងដោយសារតែមើលឃើញថារូណាមនិងធនាគារជីម៉ុងមានគោលចំហស្តីគ្នាមួយនោះគឺការផ្ដល់ជូននៅបទពិសោធន៍ល្អឥតខ្ចោះជូនអតិថិជនដូចគ្នាចុងក្រោយអតិថិជនដែលមករូណាមនៅពេលគាត់ត្រឡប់ទៅវិញស្នាមញញឹមសប្បាយរីករាយគឺរសារបានទាំងអស់ដោយសារបទពិសោធន៍ដែលអតិថិជននីមួយៗទទួលបានតាំងពីចំណុចចាប់ផ្ដើមគាត់អញ្ជើញមកដល់ក្នុងហាងរហូតដល់ត្រឡប់ទៅវិញពេលទូទាត់ប្រាក់គឺល្អឥតខ្ចោះគ្រប់ជំហានទាំងអស់